Anh tin hả? Tin là quay đi chứ anh nè.
Chăm sao mà cái thêm nè. Mới chưa cái đó khá luôn thôi. Cái mấy cái đó khá à? Cái đó khá. Một vàng gì đi, cái mong một đẹp đẹp. เสลียงคงก่อตกเก็บนังเตียบนี่ฮะเสลียงคงก start mơ ba toát rồi à chua mình ta chân ma môn này chăm mưa tan được tuột tất nơi chờ phê nó ngay cũng chưa tới người bộ ai mà Yeah,
Chanh đi ra, nông khổ chanh đi ra, phi hồ. Phân hộ đây đó dân khỏi kia đó. Thank you.
มชาติกรรมของบ้านท่านคนนี้ดูชาหนับคนนี้ดูจอบช่างคนนี้คุยช่างอ่ะคนนี้ช่างที่จ้าเป็นยามช่างก็จำจำสงเตียงกับเตียงชาด้วยพี่ไอ้ที่หายกับเตียงชาแล้วบันสงด่านนู้นด่านนี้แล้วนั่งไงนั่งอ่ะอ
តែមកញ៉ាំខ្ញាក់ខ្លួនឯងណែខ្ញាក់តនតូទៀតតនតែគេគេហៅខ្ញុំលឿនតូដាក់ចាំតូទៀតណាហើយបងម្លាញ់អាហ្នឹងចាំនោះដល់6000ហើយអាយអាតូទី3000ហ្នឹងនៅណាទេបងម្លាញ់អើអាណិតប្អូនទៅហើយវាគាត់សយមួយ1500នេះហើយចឹងទៅតាមហ្នឹងមកឯងយកមកទេអត់បងអឺសាច់ជ្រូកណាបាយជ្រូកកាពិតែយើងចោចាសារីយកមកហើយអាហ្នឹងមកទៅជិលស្ងាត់ហើយអូនដាក់ដៃមកទេលាក់ឡាយទៅធូបហ្នឹងលោកអើយដល់ដៃបាត់ណាអត់យកសយអត់យកប៉ាតេដាក់លីហ្នឹងពូមិនដាក់ទៅដាក់ខំមួយទេពងថាគាត់ហៅខុសខ្ញុំអត់បាញ់មួយឯងមើលខ្ញុំខុសមួយចានបាញ់ស្រងដាក់ទៀវឆាដល់ពេលគាត់ហៅទៅទៀវឆាដាក់បាញ់ស្រងគេហៅបាញ់ស្រងដាក់ទៀវឆានេះលំម៉ើណានេះលើកហោសាច់អត់ទេថែមសាច់អីបន្តិចព្រោះអីអូនអាចយកពីមុខនោះខ្ញុំត្រូវថែមមកទេដាក់ម៉ាក្រូខ្លាំងទៀតនឹងបោចណាបងខប់ហ៎វាដបោលឡបងឯងមើលឡើងខ្លាំងតែងុយដល់ពេលភ្ញៀវគាត់ហូបក៏ហិះហាក់ដែរបដៅលើអញ្ចឹងទៅហូបគាត់ទៅមែនអត់ខ្លួនមកឡើងញ៉ាំមិនដែរអូនបាយទៅបាយមកតែឡើងទៅពីព្រៀងទៅណាមកណាទៅណាជួយមិនដែរមិនដែរមិនដែរមកតាមមកឯងគាត់ខ្ញុំជួយដល់មកមកឡើងចេញយកចេញព្រៀងមកឡើងបាទហើយសាច់ដាច់ដែរហ្នឹងខ្ញុំសាច់ឲ្យសាច់ទៅស្ទើណាស់ហ្នឹងសាច់ហើយខ្ញុំព្រមសង្ស័យហ្នឹងលក់បាត់ទៅឥឡូវអស់ខាត់ឡើងអស់សាច់ឆាក្រុមហ៊ុនមិនទាន់មកដោពណ៌ស្អាតណានេះដោពណ៌ស្អាតស្អាតហើយដាក់សក់សេះទៀតណាតារាសក់របស់សេះហើយឃើញសេះសក់ស្អាតហ៎កាត់តាមសេះណាអូឡើងសេះលើកមុខលើកមុខអូញ៉ាំបាយស្រួយឲ្យមកចាលែអូនចាំតែចាំមកវិញមកឯងទៅចា
นี่ยชายเด็ดเออตาให้
tôi đi bên cháu ừ như cái nhà anh cái nhà anh bao người lạ không làm sao đấy nè nói lời ạ bạn. Ô nhâm phi mà. Bao vào trong xe luôn á. Dạ bộ, đặt chung với cho mắt. Đó, full. Mùi. Bông nhâm phi nữa. Chà. Bạn. Tròn. บอกอัดตรงไปก่อนเอาคนนะบ้างนะใช่บ้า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 จำเลยต้องช่วยเยอะเอาคนนะนะไอ้คนนั้นบ้าบ้าดักดักเลยสบายเส้นกับบ้านผมจอดทองอ่ะบ้าบ้าเส้นกันเส้นเนี่ย
Ôn, tụi cái bao hằng. Nó gửi đa mơ. Ngày nay mấy chai sầm rác thưa nay nhỉ? Tôi tôm đang bị bẩn lâm. Học. Nè xây sọc dưa nè xây sọc kia ไปเด้อครับผมเอ้ยเอามาได้ครับผมเอ้ยเอาไปเอาทองมาทําทุกหน้าปัดตอนน่ะทําเลยอ่ะเนี่ยปัดตอนน่ะทําเลยอ่ะเฮ้ยเงินบ้านซวยอยู่ติ๊ดอ่ะจะเข้าไปกันเหรอมั้งเอาเลยติ๊ดเอาไปรอ100 ติ๊ดเอาไป
បងធម្មនេះយកធ្វើអីច្រើនឆាមគាត់ឆាតែចាំអាមកស្គាល់ធ្វើអីគាត់ញ៉ាំណាមួយសាច់ឆាអាយមកញ៉ាំហ្នឹងហើយអាយបានធ្វើអាយធំម៉េចស្វាងមិនច្រើនហ្នឹងគាត់ស្គាល់អាយមកទៅគាត់អនុវិមកញោមខ្ញុំមកគាត់ប្រាំងមកប្រាំងវិញបីអត់អើយកចំទៅឃើញគ្រូយកទុកសាវនេះគាត់5ដាក់ទុកគាត់5អត់នៅគ្រូមាន5គ្រូអត់ទុក5តាមមកកណ្ដោមិនស្គាល់ពីហ្នឹងហើយហ្នឹងហើយអស់អស់ម្ដងម្ដងហ្នឹងអូនតែញ៉ាំតាំងគ្រឿងអូនហ្នឹងហើយណាយើងតិចបានឲ្យចែកគេព្រោះនឹកទីណៅម៉ានអស់ម៉ានបងខ្ញុំ1.5បែរណាមួយហងចិត្តទៅផ្ទះម៉ែម៉ែចង់ចិត្តទៅណែម៉ែណែលុយចាំបែរឲ្យលុយតែឲ្យតែបានតិចទេ1.5ត្រឹមដល់ទៅវិញពួកតាមត្រូវបងខ្ញុំអាហ្នឹងណាយើម៉ាក់អូនអូនខ្ញុំយក2អត់ទេខ្ញុំចង់បានធ្វើចិនជ្រូកអីអត់តែធ្វើអត់តែឆៃទៅតែដុំណាគាត់ចាក់បោនេះហ្នឹងបែរណា1000 1000ទៅយើងស្កោយើងយកគោនេះដាំដាក់កាត់ស្អាតជួយខំមើលឃើញត្រូវទេកាត់គោចោលគោនេះចេះអាហ្នឹងណាចោលហ្នឹងគេថាអត់ណាខ្ញុំកាត់ចោលរហូតហ្នឹងគេដាក់បោមកឆ្នាំទៅវាកាត់ស្អាតចាញ់ហើយណាយកបលាក់ទៅកាត់ទៅអរិយអត់ដែរណាអត់ទេណាអត់មានទេមានលកឯងទេបាយធួណាបាយជើទៅហូបមួយណាយកទៅមួយណាខ្ចីឡានេះពេញឆ្នាំគេពេញឆ្នាំ